បាទបងប្អូនប្រជាកសិករដែលធ្វើដំណាំស្វាយចន្ទីទាំងអស់គ្នា បាទមកដល់ពេលនេះគឺត្រឹមថ្ងៃទីបាទទី6បាទខែ11និងឆ្នាំ2025ហើយបាទជារដូវកាលថ្មីសម្រាប់ស្វាយចន្ទីណាបងប្អូន បាទនេះគឺខ្ញុំមកដល់ទឹកដីតំបន់99ស្រុកសណ្ដានខេត្តកំពង់ធំ បាទបងប្អូនហើយចាប់ផ្ដើមចេញផ្កាហើយនេះបាទចាប់ផ្ដើមចេញផ្កាហើយក្រោយពីយើងបានធ្វើការជំរុះបាទជាមួយនឹងថៃអូបាទ13046ហើយនឹងបាញ់ជាមួយនឹងឈុតបាទនៅក្នុងការទាញផ្កាបាទ speed ផ្កាល្អបូកជាមួយនឹងអាតូនិកបាទឥឡូវនេះគឺសង្កេតឃើញថាចាប់ផ្ដើមចេញហើយបាទខាងបងប្អូនវិញបាទចេញហើយឬនៅ បាទនេះគឺជារូបមន្តដែលយើងធ្វើហ្នឹងគឺមួយត្រួយផលិតផ្កាបាទមួយត្រួយផលិតផ្កានេះបងប្អូននេះតែចេញត្រួយមកគឺមួយត្រួយហ្នឹងផ្កាតែម្ដងបាទវាលឿនបាទវាតន់រដូវកាលបាទវាមិនខាតពេលវេលានៅក្នុងការរងចាំបើយើងធ្វើបានជោគជ័យហ្នឹងគឺវាលឿនមែនតើសម្រាប់ការធ្វើមួយត្រួយផ្កានេះបាទហើយនៅខាងតំបន់បងប្អូន មួយចំនួនតែគាត់ធ្លាប់ធ្វើបានជោគជ័យហើយក៏ជារឿងដែលល្អបាទអាចធ្វើបន្តទៀតបានហើយសម្រាប់បងប្អូនដែលអត់ធ្លាប់ធ្វើទេបងប្អូនក៏អាចបាទសាកសួរបានដែរហើយចន្ទីគាត់នេះមានអាយុបាទ7ឆ្នាំហើយបាទ7ឆ្នាំហើយហើយនេះបាទចេញមកគឺល្អបែបហ្នឹង គេច្រើននៅពេលដែលវាចេញមកគឺវាចេញផ្កាបងប្អូនឃើញទេដែលយើងមើលទៅលើកដងចាស់ចាស់នេះកដងចាស់ចាស់នេះកដងចាស់នេះកដងពីរដូវកាលមុនណាពេលដែលវាចេញតែពីកដងមកគឺវាចេញត្រួយចេញត្រួយមួយត្រួយពឹបមកគឺត្រួយផ្កាតែម្ដងឃើញទេបាទគឺត្រួយផ្កាតែម្ដងអានេះគឺល្អមែនតើហើយខ្ញុំនឹងនាំបងប្អូនទៅមើលផ្នែកខាងក្នុងទៀតបាទ ហើយខាងក្នុងទៀតក្រោយពីគាត់ធ្វើការជំរុះបាទដូចដើមនេះអីគឺទៅតែជំរុះនេះគេវាចាប់ផ្ដើមចេញនេះដើមនេះគឺចេញរៀងយឺតជាងគេណាតែជាក់ស្ដែងគឺចេញហើយនេះឲ្យតែចេញពកពកបែបនេះហើយជាប្រភេទគេហៅពកខៀវណាជាប្រភេទពកខៀវនេះពកបៃតងនេះនេះនេះបងប្អូននេះពកបៃតងពកបៃតងពកខៀវបែបនេះគឺមិនមែនមិនទៅជាបញ្ហាចោលទេដឹងតែចាញ់ គេនេះបងប្អូនដឹងតែចាញ់ហើយតែវាមានមួយប្រភេទទៀតគឺគេហៅថាពកប៉ុន្តែពកមកពកពណ៌រៀងខ្មៅវ៉ាក់ណែពកមករៀងខ្មៅខ្មៅពកបែបហ្នឹងគឺអាចនឹងមិនវិវត្តបាទទៅជាការចាញ់ទេបាទអាចជាក្រៀមទៅវិញឬក៏ហៅចិត្តមុខត្រឡប់ទៅវិញអញ្ចឹងយើងមកមើល ដើមក៏ធំគួរសមដែរដើមវាប៉ុន្តែចេញមកថាការលក្ខណៈនៃការចេញគឺយើងចេញស្អាតបងប្អូនណាបច្ចុប្បន្ននេះគឺចេញស្អាតហើយចេញរៀងលឿនដែរហើយឆ្នាំនេះបងប្អូនសង្កេតមើលវាភ្លៀងខ្លាំងបាទនៅតំបន់នេះគឺ99នេះក៏ភ្លៀងខ្លាំងដែរភ្លៀងអត់តន់រាំងនៅឡើយទេគិតត្រឹមថ្ងៃទី6ទៅហើយបាទហើយយើងមើល ចេញមកគឺស្អាតណាបងប្អូនមកត្រួយផ្កាមកត្រួយផ្កាចេញប៉ុណ្ណេះនៅពេលដែលវាចាប់ផ្ដើមចេញផ្កាហើយយើងគិតមើលដើមខែ11អញ្ចឹងដើមខែ12ផ្កាវាចាប់ផ្ដើមស្រស់ខ្លាំងហើយវាអាចជាមានក្តឹបខ្លះហើយដើមខែ12ពាក់កណ្ដាលខែ12អីហ្នឹងអញ្ចឹងនៅពេលដែលចាប់ផ្ដើមចេញក្តឹបយើងចាត់ទុកថាខែ1យើងបំពន់វាខ្លាំងតិចទៅគឺយើងចាប់ផ្ដើមបាន ទុំឬគេហៅថាបានរើសបាទបានទុំឬបានរើសខ្លះហើយបងប្អូនមើលចេញស្អាតណាស់នេះអំបែងមិញខ្ញុំឈរនៅពីក្រោមដើមអញ្ចឹងវារៀងពិបាកបងប្អូនមើលអត់សូវឃើញតែបើខ្ញុំមកឈរពីលើដើមបែបនេះគឺស្អាតតែម្ដងឃើញទេបងហ៎ថាស្អាតតែម្ដងនេះអែមបងប្អូនមកបែបនេះអីនេះធ្លោះធ្លោះហ្មងមានកម្លាំងហ្មងឃើញហើយនេះផ្កាមកព្រាតបាត់ហើយផ្កាព្រាតបាត់ហើយបងប្អូនឃើញនេះផ្កាបាត់ហើយនេះឃើញបែបហ្នឹងដរាច់បាទទៅខាងលើបងហ៎នេះ កន្លែងនោះក៏ស្អាតដែរណចេញផ្កាអស់ហើយបាទទៅមករៀបតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ជាមួយនឹងផលិតផលតាកូ Speed បាទក៏ដូចជាឈុតចម្រុះឈុតទាញផ្កាសត្វល្អិតជំងឺផ្សេងផ្សេងៗបងប្អូនអាចសាកសួរព័ត៌មានលម្អិតបន្ថែមជាមួយនឹងខ្ញុំបាទកឹមឆៃបានណាបាទអរគុណច្រើនបងប្អូន។